សូមជូនរឿងនិទានខ្មែររឿងគុំនុំខ្មោចព្យាបាទនិពន្ធដោយលោកឆេនសំអាតក្រោយពេលដែលវិចិត្រនិងបុប្ផាបានស្លាប់រយៈពេល7ថ្ងៃក្រោយមកគ្មាននរណាម្នាក់បានធ្វើបុណ្យបញ្ជូនកុសលឬផលទានអ្វីឲ្យឡើយខ្មោចទាំងពីរនាក់មានសេចក្តីស្រីឃ្លាននិងមានការចងគំនុំកាន់តែខ្លាំងឡើងខ្លាំងឡើងទៅលើអ្នកភូមិវេលាយប់កណ្ដាលអាធ្រាត្រនៃថ្ងៃទី7នោះគឺជាពេលដែលខ្មោចទាំងពីរនាក់មានមហិទ្ធិឫទ្ធិយ៉ាងខ្លាំងអាចប្រែកលាខ្លួនជាអវ័យបានដូចចិត្តហើយអាចសម្លាប់មនុស្សក៏បានខ្មោចទាំងពីរនោះតែងចេញមកលងបន្លាចអ្នកភូមិក្បែរបរិវេណផ្ទះរបស់ពួកគេធ្លាប់រស់នៅកាលនៅរស់ដូចជានៅម្ដុំបរិវេណផ្ទះរបស់យាយអាបបរិវេណក្នុងវត្តកោខ្មោចដែលជាកន្លែងដែលអ្នកភូមិចាប់ពួកគេទាំងពីរនាក់ដុតទាំងរស់និងអូក្បែរវត្តកោខ្មោចដែលជាកន្លែងនាងអាបស៊ីកង្កែបហ៊ីងយ៉ាងឆ្ងាញ់ពិសាគ្រប់ពេលដែលមានអ្នកភូមិណាម្នាក់ដើរក្បែរនោះគេតែងតែឮសំឡេងខ្មោចទាំងពីរនោះស្រែកយំទាររកចំណីអាហារមកបរិភោគនិងយុត្តិធម៌ពេលខ្លះទៀតឬពួកគេទាំងពីរនាក់សាសងគ្នាជាពាក្យសម្ដីស្នេហាយ៉ាងល្វើយល្វើយគួរឲ្យព្រឺឆ្អឹងខ្នងវេលាជិតថ្ងៃត្រង់សិស្សសាលាមួយក្រុមចេញពីសាលារៀនបាននាំគ្នាទៅលេងទឹកអូរនៅក្រោយវត្តកោកខ្មោចក្រុមក្មេងៗដែលកំពុងលេងនោះមានកូនពូសុកពូសៅពូធីដែលជាម្ចាស់គំនុំធំបំផុតរបស់ខ្មោចទាំងពីររំពេចនោះខ្មោចអាបបានកាឡាខ្លួនជានារីម្នាក់មកលេងទឹកនោះហើយវាក៏បានទាញជើងកូនពូសុកឲ្យលងទឹកហើយពន្លិចរហូតដល់ទៅកណ្ដាលអូរក្មេងនៅក្បែរនោះពេលបានឃើញមិត្តភក្តិរបស់ខ្លួនលងទឹកដូចនោះក៏បាននាំគ្នាស្រែកថាអាណូលងទឹកហើយអាណូលងទឹកហើយជួយផងអាណូលងទឹកហើយអាណូកូនពូសុកវាលងទឹកហើយរំពេចនោះខ្មោចអាបបានផុសចេញមកពីកណ្ដាលទឹកដោយមុខមាត់មានដង្កូវរលេះរលួយហូរឈាមសស្រាក់ចេញពីភ្នែកច្រមុះមាត់និងស្រោចឈាមចុះមកក្រោមតាមសក់ដែលគួរឲ្យភ័យខ្លាចយ៉ាងខ្លាំងក្មេងៗបានស្គាល់ច្បាស់ណាស់ថានោះគឺជាខ្មោចនាងបុប្ផាពេលនោះពួកគេក៏បានស្រែកថាខ្មោចនាងបុប្ផាខ្មោចនាងបុប្ផាជួយផងខ្មោចនាងបុប្ផាមកហើយជួយផងហើយក៏បាននាំគ្នារត់ទៅប្រាប់អ្នកភូមិនិងពូសុកថាអាណូកូនគាត់បានស្លាប់ហើយដោយសារត្រូវខ្មោចនាងបុប្ផាសម្លាប់ពូសុកខឹងខ្លាំងណាស់ក៏រត់មកទាំងកំហឹងចំណែកពូសៅនិងពូធីដែលកំពុងចងគោក្បែរនោះក៏រត់មកជាមួយពូសុកដែរគឺសំដៅទៅកាន់អូក្រោយវត្តគោខ្មោចហើយអ្នកភូមិផ្សេងទៀតក៏បានទៅនិមន្តលោកមកកន្លែងនោះតែចៃដនបានតែលោកនេនដែលទើបតែបួសថ្មីថ្មីព្រះចៅអធិការវត្តនិមន្តចេញទៅក្រៅបាត់នៅថ្ងៃនោះ
ពេលពូសុកពូសៅនិងពូធីទៅដល់ខ្មោចអាបក៏បានឡើងមកលើគោកហើយស្រែកថាអញនឹងសម្លាប់ពួកឯងអញមិនទុកពួកឯងទេនិយាយរួចខ្មោចអាបក៏បានលានអណ្ដាតចេញមកក្រៅបញ្ចេញធ្មេញធំធំហើយវែងវែងសស្ញាចគួរឲ្យខ្លាចហើយយកអណ្ដាតរបស់វាទៅកាច់បំបាក់កពូសោកស្លាប់ភ្លាមពេលនោះគាត់កំរើកខ្លួនមិនបានដោយសារតែភ័យខ្លាំងពេកឯពូសៅនិងពូធីវិញក៏បានរត់ទៅពួននៅក្បែរព្រៃក្បែរដើមត្នោតស្រាប់តែគាត់មានអារម្មណ៍ថាដូចជាមានមនុស្សនៅពីក្រោយលុះពេលងាកមកស្រាប់តែគាត់បានឃើញខ្មោចវិចិត្រពេលនោះគាត់បានលើកដៃហើយស្រែកយ៉ាងខ្លាំងតែសំឡេងនោះបានស្ងាត់ទៅវិញយ៉ាងលឿនដោយខ្មោចវិចិត្របានលើកដៃកាច់ករបស់គាត់ទាំងពីរនាក់យ៉ាងសាហាវនិយាយពីអ្នកភូមិនិងលោកនេនវិញលុះពេលបានមកដល់ក្រោយវត្តភ្លាមក៏បានឃើញសភាពបែបនោះហើយក៏បាននាំគ្នារត់បាត់ជើងសព្រាតដោយអ្នកខ្លះរត់ចូលព្រៃអ្នកខ្លះទៀតរត់ទៅផ្ទះហើយអ្នកខ្លះទៀតរត់ចូលវត្តពេលនោះខ្មោចអាបបានលងធ្វើជាខ្មោចជាច្រើននៅលើមេឈើតាមផ្លូវស្រែកកងរំពងពេញព្រៃធ្វើឲ្យលោកនេនដែលកំពុងបិទភ្នែកសូធរបានបើកភ្នែកឡើងរត់ទៅដែរខ្មោចទាំងពីរក៏បានទៅតាមពីក្រោយអ្នកភូមិរហូតទៅដល់វត្តរួចនាំគ្នាស្រែកយំយ៉ាងខ្លាំងខ្លាំងរហូតលើដល់លោកចៅអធិការវត្តហើយក៏បានចុះមកឃើញសភាពបែបនោះក៏បានសូត្របាលីធ្វើឲ្យខ្មោចនោះអស់ឫទ្ធិនៅស្ងៀមភ្លាមបន្ទាប់មកលោកមានសង្ឃដីកាថាឈប់ទៅញោមឈប់ចងកម្ពីនោះអ្នកភូមិទៀតទៅខ្មោចទាំងពីរក៏តបវិញថាយើងមិនព្រមទេពួកវាបានសម្លាប់យើងយើងត្រូវតែសងសឹកយើងត្រូវតែសម្លាប់ពួកវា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 ពេលនោះលោកចៅអធិការក៏បានសូត្របាលីធ្វើឲ្យខ្មោចទាំងពីរស្រែកយំឈឺផ្សាយ៉ាងខ្លាំងហើយនិយាយថាអូយបានហើយបានហើយឈប់សូត្រទៅខ្ញុំយល់ព្រមហើយឈប់ទៅឈប់ទៅខ្ញុំឈឺណាស់ឈប់ទៅខ្ញុំឈឺណាស់ឈប់ទៅខ្ញុំឈឺណាស់ពេលនោះលោកចៅអធិការក៏តបថាញោមឈប់ទៅចាំអាត្មានាំអ្នកភូមិធ្វើបុណ្យឧទ្ទិសកុសលជូនញោមឲ្យញោមបានទៅចាប់ជាតិពេលនោះខ្មោចទាំងពីរក៏រលាយបាត់ទៅក្រោយមកលោកចៅអធិការក៏បាននាំអ្នកភូមិធ្វើបុណ្យឧទ្ទិសកុសលដល់ខ្មោចទាំងពីររួមជាមួយនឹងពិធីបុណ្យសពរបស់ពូសោកពូសៅនិងពូធីផងដែរចាប់តាំងពីពេលនោះមកអ្នកភូមិក៏រស់នៅប្រកបដោយភាពសុខសាន្តតរៀងទៅ
ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីរឿងគំនុំខ្មោចព្យាបាទដែលជារឿងបន្តពីរឿងសង្សារអាបបាទដែលសង្សារអាបគឺជារឿងវគ្គ1ហើយរឿងគំនុំខ្មោចព្យាបាទនេះគឺជារឿងវគ្គ2បន្តពីរឿងសង្សារអាបហើយក៏ជាភាគបញ្ចប់ដែរអរគុណលោកអ្នកដែលបានចំណាយពេលវេលាដែលមានតម្លៃតាមដានស្ដាប់នៅក្នុងសាច់រឿងនេះតាំងពីដើមរហូតដល់ចប់ប្រសិនបើលោកនាងដែលជាប្រិយមិត្តថ្មីហើយចង់ទទួលបាននៅវីដេអូថ្មីៗបន្តទៀតលោកនាងនិងប្រិយមិត្តអាចចុច Subscribe ឬចុចទៅលើសញ្ញាកណ្ដឹងឬក៏លោកអ្នកអាចចុច Like ឬក៏ Comment ដើម្បីបញ្ចេញជាមតិយោបល់មកកាន់ខាងក្រោមវីដេអូរបស់ខ្ញុំបានផងដែរអធិស្ឋានប្រសិនបើការនិពន្ធឬក៏រៀបរៀងរឿងនេះមានការខុសឆ្គងឆ្គងឬក៏ខ្វះខាតត្រង់ចំណុចប្រការណាមួយនៅឡើយជួបលោកអ្នកជាបន្តនៅក្នុងវីដេអូក្រោយៗខណៈនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា។